ប្រទេសជប៉ុនព្រួយបារម្ភអំពីការរំលាយគណៈបកប្រឆាំងនិងស្ថានភាពនយោបាយនៅកម្ពុជាសាលាឧទ្ធរបដិសេធសំណើសុំនៅក្រៅឃុំរបស់អតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរីសាលាដំបងរាជធានីភ្នំពេញចោទអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ម្នាក់ពីបទញុះញង់ដោយសារជេរប្រមាថលោកហ៊ុនសែនយ៉ាងហោចណាស់មនុស្សចំនួន103នាក់និង120នាក់ផ្សេងទៀតរងរបួសដោយសារគ្រោះមហន្តរាយកាលពីឆ្នាំ2017និងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃអង្គារទី26ខែធ្នូឆ្នាំ2017ពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាប្រទេសជប៉ុនសម្ដែងការព្រួយបារម្ភអំពីការរំលាយគណៈបកសង្គ្រោះជាតិនិងស្ថានភាពនយោបាយបច្ចុប្បន្ននៅកម្ពុជាតាមរយៈបទសម្ភាសន៍ជាមួយនឹងវិទ្យុសម្លេងសហរដ្ឋអាមេរិកកាលពីពេលថ្មីៗនេះឯកអគ្គរដ្ឋទូតជប៉ុនប្រចាំនៅកម្ពុជាលោក Hidehisa Uchi បញ្ជាក់ថាប្រទេសជប៉ុនព្រួយបារម្ភដោយសារតែគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយនោះជាគណៈបកប្រឆាំងមួយទទួលបានការគាំទ្រយ៉ាងច្រើនពីពលរដ្ឋម្ចាស់ឆ្នោតកាលពីពេលបោះឆ្នោតនៅពេលកន្លងទៅលោកឯកអគ្គរដ្ឋទូតជប៉ុនរូបនេះបន្តថារដ្ឋាភិបាលជប៉ុនបានសម្ដែងការព្រួយបារម្ភដោយផ្ទាល់តាមរយៈជំនួបរវាងមន្ត្រីជាន់ខ្ពស់នៃក្រសួងការបរទេសជប៉ុនជាមួយនឹងរដ្ឋមន្ត្រីការបរទេសកម្ពុជាកាលពីខែតុលាកន្លងទៅនេះរដ្ឋាភិបាលជប៉ុនជំរុញឲ្យអ្នកនយោបាយខ្មែរប្រឹងប្រែងរកដំណោះស្រាយរវាងខ្មែរនិងខ្មែរនិងជំរុញឲ្យរដ្ឋាភិបាលកម្ពុជាធ្វើយ៉ាងណាបង្កបរិយាកាសឲ្យការបោះឆ្នោតជាតិនៅពេលខាងមុខមានភាពសមស្របមួយដើម្បីអាចឲ្យពលរដ្ឋខ្មែរម្ចាស់ឆ្នោតបោះឆ្នោតតាមឆន្ទៈពិតប្រាកដរបស់ពួកគាត់បានលោកឯកអគ្គរដ្ឋទូតជប៉ុន Hidehisa Uchi សង្កត់ធ្ងន់ថាដើម្បីឲ្យការបោះឆ្នោតមួយប្រព្រឹត្តទៅបានដោយសេរីត្រឹមត្រូវនិងយុត្តិធម៌គឺទាល់តែមានការបើកទូលាយឲ្យមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់រួមមានគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងរដ្ឋាភិបាលជប៉ុននឹងនៅតែបន្តតាមដានស្ថានភាពនយោបាយនេះយ៉ាងយកចិត្តទុកដាក់និងបន្តផ្ដល់ការលើកទឹកចិត្តដល់ភាគីដែលពាក់ព័ន្ធអាស៊ីសេរីនឹងមិនទាន់អាចសុំការបំភ្លឺពីមន្ត្រីនាំពាក្យរបស់រដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានបាននៅឡើយទេនៅថ្ងៃនេះដោយសារទូរស័ព្ទចូលគ្មានអ្នកទទួលប្រទេសជប៉ុនជាប្រទេសផ្ដល់ជំនួយដ៏ធំមួយដល់កម្ពុជាសហគមន៍អន្តរជាតិដែលចូលរួមយ៉ាងច្រើនដល់ការអភិវឌ្ឍនៅកម្ពុជាសុទ្ធតែបានសម្ដែងការព្រួយបារម្ភអំពីស្ថានភាពធ្វើទុកបុកម្នេញនៅលើគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជាដែលជាផ្នែកមួយដ៏សំខាន់និងមិនអាចខ្វះបានក្នុងដំណើរការប្រជាធិបតេយ្យសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបានដាក់ទណ្ឌកម្មជាបណ្ដានិងបានព្រមានដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើប្រទេសកម្ពុជាបើរដ្ឋាភិបាលលោកហ៊ុនសែននៅតែមិនព្រមស្ដារស្ថានភាពបច្ចុប្បន្នឲ្យមានភាពល្អប្រសើរឡើងវិញនោះបាទលោកនាងជាទីមេត្រីអង្គការសហប្រជាជាតិសម្រាប់អនុម័តជាឯកច្ឆន្ទផ្ដល់ថវិកាចំនួន$8លានសហរដ្ឋអាមេរិកដើម្បីគាំទ្រដល់ដំណើរការសាលាក្តីខ្មែរក្រហមសម្រាប់បុគ្គលិកបរទេសនៅឆ្នាំ2018ខាងមុខនេះការសម្រេចនេះធ្វើឡើងនៅក្នុងសម័យប្រជុំលើកទី72ពាក់ព័ន្ធទៅនឹងសេចក្តីព្រាងលើសេចក្តីសម្រេចស្តីពីសំណើឧបត្ថម្ភធនធានដល់សាលាក្តីខ្មែរក្រហមសម្រាប់ឆ្នាំ2018ខាងមុខឯកអគ្គរដ្ឋទូតខ្មែរប្រចាំនៅអង្គការសហប្រជាជាតិលោកទុយរីសរសេរនៅលើទំព័រ Facebook របស់លោកកាលពីថ្ងៃទី24ខែធ្នូថាអង្គការសហប្រជាជាតិបានអនុម័តលើថវិកាចំណាយទាំងអស់សម្រាប់ឆ្នាំ2018ឲ្យបានមុនដំណាច់ឆ្នាំ2017នេះគិតមកទល់ពេលនេះសាលាក្តីកូនកាត់ខ្មែរក្រហមបើកដំណើរការកាត់ក្តីអស់រយៈពេលជាង12ឆ្នាំមកហើយនឹងចំណាយថវិកាអស់ជាង$300លានសហរដ្ឋអាមេរិកដែលជំនួយឧបត្ថម្ភស្ទើរតែទាំងអស់បានមកពីប្រទេសម្ចាស់ជំនួយនៃសហគមន៍អន្តរជាតិគណៈភាគីរដ្ឋាភិបាលបានចំណាយអស់សរុបជិត$70លានជាលទ្ធផលសាលាក្តីនេះបានកាត់ទោសឲ្យអតីតមេគុកទួលស្លែងឈ្មោះកាំងគិកអ៊ីវហៅដូចខៀវសំផននិងនួនជាឲ្យជាប់ពន្ធនាគារអស់មួយជីវិតក្នុងសំណុំរឿង001និង002ចំណែកការស៊ើបអង្កេតលើសំណុំរឿងពីរផ្សេងទៀតគឺសំណុំរឿង003ដែលមានជនត្រូវចោទឈ្មោះមាសមុតនិងសំណុំរឿង004ដែលមានជនត្រូវចោទឈ្មោះអោអាននិងយឹមទឹកត្រូវបានបិទបញ្ចប់នៅខែធ្នូឆ្នាំ2016កន្លងទៅនេះនីតិវិធីបន្តនៅក្នុងសំណុំរឿងទាំងពីរនេះនៅមិនទាន់បានបិទបញ្ចប់ជាស្ថាពរនៅឡើយទេបាឡូណានាងជាទីមេត្រីមន្ត្រីគណៈបក្សសង្គ្រោះជាតិខេត្តបៃលិនទទូចឲ្យតុលាការទម្លាក់ការចោទប្រកាន់ហើយដោះលែងសមាជិកក្រុមប្រឹក្សាឃុំស្ទឹងកាច់លោកឈុនសទ្ធីឲ្យមានសេរីភាពឡើងវិញដើម្បីឲ្យលោកបានជួបជុំប្រពន្ធកូនហើយជួយរកប្រាក់ចំណូលដោះស្រាយជីវភាពចិញ្ចឹមគ្រួសារអនុប្រធានគណៈបក្សសង្គ្រោះជាតិខេត្តបៃលិនលោកខឹមពុនថាសំណុំរឿងក្រុមប្រឹក្សាឃុំគណៈបកប្រឆាំងលោកឈុនសទ្ធី
ដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារនោះគឺហាក់ត្រូវបានតុលាការបង្កក់ទុកចោលលោកថាការអូសបន្លាយសំណុំរឿងនេះទំនងដោយសារជនត្រូវចោទមិនព្រមចុះចូលជាមួយគណៈបកប្រជាជនកម្ពុជានៅខេត្តបៃលិនលោកឈុនសុធីត្រូវបានចាប់ខ្លួនបន្ទាប់ពីលោកត្រូវបានបង្ហោះសារជាវីដេអូថាលោកមិនលក់ឧត្តមគតិឲ្យគណៈបកកណ្ដាលអំណាចនោះឡើយលោកត្រូវបានចៅក្រមស៊ើបសួរនៃតុលាការខេត្តបៃលិនឃុំខ្លួនកាលពីថ្ងៃទី26ខែតុលាក្រោមបទចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងប្រមាថអ្នករាជការសាធារណៈអ្វីដែលខ្ញុំធ្វើរាល់ថ្ងៃសូមផ្ដាំទៅលោកហ៊ុនសែនឲ្យយល់ឲ្យច្បាស់ថាខ្ញុំមិនមែនចង់បានលុយទេគឺខ្ញុំធ្វើរាល់ថ្ងៃនេះគឺចង់បានការផ្លាស់ប្ដូរចង់ជួយសង្គមរបស់ខ្ញុំចង់ជួយជាតិរបស់ខ្ញុំធ្វើដោយឆន្ទៈរបស់ខ្ញុំហើយនេះគ្មានអ្វីមកទិញឆន្ទៈរបស់ខ្ញុំបានទេឆន្ទៈគឺជាជីវិតរបស់ខ្ញុំអាស៊ីសេរីពុំអាចរកប្រភពតាក់ទងអ្នកនាំពាក្យនៃសាលាដំបងខេត្តបៃលិននិងប្រធានពន្ធនាគារខេត្តនេះដើម្បីសុំការអធិប្បាយបន្ថែមជុំវិញបញ្ហានេះបានទេនៅថ្ងៃទី26ខែធ្នូនេះមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ខេត្តបៃលិនលោកយិនមេលីថាតុលាការមានសិទ្ធិក្នុងការពន្យាពេលសាកសួរជនត្រូវចោទបានទៅតាមការជាក់ស្ដែងក៏ប៉ុន្តែតុលាការបង្កក់សំណុំរឿងរបស់បុគ្គលណាម្នាក់ទុកចោលដោយមិនចាត់ការតាមនីតិវិធីច្បាប់នោះគឺជាទង្វើខុសច្បាប់បាទលោកនាងជាទីមេត្រីមេធាវីការពារក្តីឲ្យអតីតអ្នកយកព័ត៌មានរបស់វិទ្យុអាស៊ីសេរី2រូបក្រងប្តឹងសាទុកប្រឆាំងទៅនឹងសាធិការសម្រាប់បដិសេធមិនឲ្យកូនក្តីរបស់លោកនៅក្រៅឃុំជាបណ្ដោះអាសន្ននៅដើមសប្តាហ៍ក្រោយនេះលោកកែវ៉ានីមេធាវីរបស់លោកអ៊ុនឈិននិងលោកយៀងសុធិរិនឲ្យអាស៊ីសេរីដឹងថាក្រុមប្រឹក្សាជំនុំជម្រះសាលាឧទ្ធរនៅព្រឹកថ្ងៃអង្គារទី26ខែធ្នូនេះបានសម្រេចបដិសេធពាក្យសុំនៅក្រៅឃុំរបស់លោកដោយតម្កល់ដោយការសម្រេចឃុំខ្លួនរបស់សាលាដំបងរាជធានីភ្នំពេញទុកជាបានការដដែលដោយលើកហេតុផលថារឿងក្តីនេះកំពុងស្ថិតក្នុងការស៊ើបអង្កេតអ្នករាយការណ៍អតីតអ្នករាយការណ៍របស់អាស៊ីសេរី2រូបនេះត្រូវបានសាលាដំបងរាជធានីភ្នំពេញចោទប្រកាន់ពីបទលួចផលិតព័ត៌មានបញ្ជូនមករដ្ឋធានី Washington តាមមាត្រា445នៃក្រមព្រហ្មទណ្ឌអ្នកទាំងពីរអាចប្រឈមទៅនឹងការជាប់ពន្ធនាគារពី7ដល់15ឆ្នាំលោកកែវ៉ានីបានឲ្យដឹងថាកូនក្តីទាំងពីររបស់លោកបានលើកហេតុផលថាពួកគាត់មិនបានប្រព្រឹត្តល្មើសបញ្ជូនព័ត៌មានសម្ងាត់របស់ជាតិទៅឲ្យបរទេសណាមួយនោះឡើយព្រោះកាលពីធ្វើការនៅវិទ្យុអាស៊ីសេរីពួកគាត់រាយការណ៍តែព័ត៌មានពាក់ព័ន្ធទៅនឹងបញ្ហាដីធ្លីនិងសង្គមដែលច្បាប់មិនបានហាមឃាត់នោះទេមេធាវីរូបនេះបញ្ជាក់ថាអតីតអ្នកយកព័ត៌មានរបស់អាស៊ីសេរីទាំងពីរនាក់នេះបានសន្យាថានឹងមិនគេចវេះទៅណាឡើយហើយនឹងចូលឆ្លើយបំភ្លឺតាមការកោះហៅរបស់តុលាការគ្រប់ពេលវេលាជាងនេះទៅទៀតលោកបន្តថាពួកគាត់ក៏បានប្រគល់លិខិតឆ្លងដែនឲ្យតុលាការអស់ហើយដែរកាលពីថ្ងៃទី25ម្សិលមិញលោកអ៊ុនឈិននិងលោកយៀងសុធិរិនក៏បានចូលបំភ្លឺតាមការកោះហៅរបស់សាលាដំបងរាជធានីភ្នំពេញផងដែរអ្នកច្បាប់ជាតិនិងអន្តរជាតិអះអាងថាការចោទប្រកាន់ទៅលើអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរីជាការចោទប្រកាន់ដែលគ្មានមូលដ្ឋាននិងជាអយុត្តិធម៌ហើយទាមទារឲ្យដោះលែងអ្នកទាំងពីរជាបន្ទាន់ដោយគ្មានលក្ខខណ្ឌគិតត្រឹមថ្ងៃអង្គារទី26ខែធ្នូនេះអ្នកទាំងពីរជាប់ឃុំអស់រយៈពេល43ថ្ងៃហើយបាទពាក់ព័ន្ធទៅនឹងបញ្ហាទោសទណ្ឌនេះដែរស្ត្រីជាប់ចោទឈ្មោះខឿនវ៉ាន់ស្រីពៅហៅហេងលក្ខណៈអាយុ37ឆ្នាំត្រូវបានតំណាងអัยការចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតតាមមាត្រា494និងមាត្រា495នៃក្រមព្រហ្មទណ្ឌបទចោទប្រកាន់មួយនេះអាចប្រឈមទៅនឹងការជាប់ពន្ធនាគារពី6ខែទៅ2ឆ្នាំនិងពាណិជ្ជប្រាក់ពី1លានរៀលទៅដល់4លានរៀលសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃសុក្របានបើកសវនកម្មជំនុំជម្រះស្ត្រីម្នាក់ពីបទជេរប្រមាថលោកហ៊ុនសែននិងក្រុមគ្រួសារតាមបណ្ដាញសង្គម Facebook ថាជាឃាតករសម្រាប់លោកបណ្ឌិតកែមលីប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនបានដកស្រង់សម្ដីលោកអ៊ីថាវរៈជាចៅក្រមជំនុំជម្រះនិងអ្នកស្រីម៉ាក់នីដែលជាតំណាងអัยការចុះផ្សាយថាតុលាការបានសម្រេចរក្សាបទចោទប្រកាន់នៅដដែលនិងផ្ដន្ទាទោសស្ត្រីឈ្មោះខឿនវ៉ាន់ស្រីពៅហៅហេងលក្ខណៈតាមផ្លូវច្បាប់ក្រោយការសាកសួរដេញដោលដោយតុលាការបានលើកពេលប្រកាសសាលក្រមទៅថ្ងៃទី11ខែមករាឆ្នាំ2018ខាងមុខស្ត្រីខឿនវ៉ាន់ស្រីពៅហៅហេងលក្ខណៈត្រូវបានសមត្ថកិច្ចឃាត់ខ្លួនកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2017នៅម្ដុំបេនឡានរិទ្ធមនីក្រោយពីស្ត្រីរូបនេះបានបង្ហោះវីដេអូតាមគណនី Facebook មួយឈ្មោះហេងលក្ខណៈកាលពីថ្ងៃទី9ខែកក្កដា
ដោយបានហៅលោកហ៊ុនសែននិងក្រុមគ្រួសារថាជាឃាតករនៅពេលដែលនាងកំពុងស្ថិតនៅក្នុងពិធីបុណ្យរំលឹកខួប1ឆ្នាំនៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីកាលពីពេលនោះបាទលោកនាងជាទីមេត្រីគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានបង្ហាញពីផលប៉ះពាល់នៃគ្រោះមហន្តរាយធម្មជាតិដែលបានសម្លាប់មនុស្សយ៉ាងហោចណាស់ចំនួន103នាក់និង120នាក់ផ្សេងទៀតរងរបួសរបាយការណ៍របស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបញ្ជាក់ថាមនុស្សជាង2000គ្រួសាររងការប៉ះទង្គិចធ្ងន់ធ្ងររួមមានការបំផ្លាញផ្ទះរាប់ពាន់ខ្នងផលដំណាំជាច្រើនហិកតានិងផ្លូវថ្នល់ជាច្រើនទៀតនៅឆ្នាំ2017នេះរបាយការណ៍ដដែលនេះក៏បានកត់សម្គាល់ថាព្យុះចំនួន175លើកបានបណ្ដាលឲ្យមនុស្សស្លាប់ចំនួន6នាក់ហើយ55នាក់ផ្សេងទៀតរងរបួសនិងបានបំផ្លាញផ្ទះសម្បែងជា4000ខ្នងថែមទៀតបន្ថែមពីលើនេះទៅទៀតដំបូលនៃអគារសិក្សាចំនួន40ខ្នងនិងអគាររបស់រដ្ឋចំនួន28ខ្នងផ្សេងទៀតក៏បានរងការខូចខាតផងដែររបាយការណ៍បានឲ្យដឹងទៀតថារន្ទះបាញ់បានសម្លាប់មនុស្សចំនួន80នាក់និងរបួស63នាក់ហើយសត្វពាហនៈចំនួន74ក្បាលត្រូវបានសម្លាប់ហើយផ្ទះចំនួន9ខ្នងត្រូវបានបំផ្លាញចំណែកចំនួនទឹកភ្លៀងនិងចំនួនទឹកទន្លេមេគង្គបានជន់លិចខេត្តចំនួន16ដែលបណ្ដាលឲ្យមនុស្សស្លាប់ចំនួន17នាក់និងជំរាបប្រជាជនជិត2000នាក់បាត់យ៉ាងហោចណាស់ផ្ទះចំនួនជិត15000ខ្នងរងការបំផ្លាញដោយសារទឹកជំនន់ហើយដំណាំស្រូវចំនួនជាង3000ហិកតានិងដំណាំផ្សេងទៀតចំនួនជាង3300ហិកតាក៏រងការបំផ្លាញផងដែរកាសែតខ្មែរថៃបានដកស្រង់សម្ដីអ្នកនាំពាក្យរបស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកកែវវីចុះផ្សាយកាលពីថ្ងៃច័ន្ទថាការស្លាប់ដោយសារទឹកជំនន់និងរន្ទះបាញ់នៅឆ្នាំ2017នេះបានថយចុះបើធៀបទៅនឹងឆ្នាំ2016របាយការណ៍បូកសរុបឆ្នាំ2017របស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានឲ្យដឹងថាយ៉ាងហោចណាស់មនុស្សចំនួន129នាក់បានស្លាប់ដោយសារគ្រោះមហន្តរាយធម្មជាតិកាលពីឆ្នាំ2016បាទលោកនាងជាទីមេត្រីអត្រាពលរដ្ឋរងគ្រោះពីគ្រាប់មីននិងគ្រាប់មិនទាន់ផ្ទុះនៅកម្ពុជាធ្លាក់ចុះ34%ក្នុងរយៈពេល11ខែក្នុងឆ្នាំ2017នេះបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2016កន្លងទៅរបាយការណ៍ចុងក្រោយរបស់មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាដែលហៅកាត់ថាស៊ីម៉ាឲ្យដឹងថាសម្រាប់11ខែដំបូងក្នុងឆ្នាំ2017នេះមានអត្រាស្លាប់និងរបួសដោយសារគ្រាប់មីននិងគ្រាប់មិនទាន់ផ្ទុះចំនួន51ករណីគឺធ្លាក់ចុះ34%បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2016កន្លងទៅដែលមានចំនួនរហូតដល់77ករណីរបាយការណ៍ដដែលរបស់ស៊ីម៉ាបានឲ្យដឹងថាគិតចាប់ពីខែមករាដល់ខែវិច្ឆិកាឆ្នាំ2017នេះមានពលរដ្ឋចំនួន9នាក់បានស្លាប់និង42នាក់ផ្សេងទៀតបានរងរបួសហើយឬក៏ត្រូវបាត់បង់អវយវៈរបាយការណ៍គូបញ្ជាក់ទៀតថាក្នុងតួលេខនេះមាន 65% ជាបុរស 25% ជាកុមារានិង 10% ជាស្ត្រីនិងកុមារីគិតចាប់ពីឆ្នាំ1979មកទល់នឹងខែវិច្ឆិកាឆ្នាំ2017នេះគ្រាប់មីននិងគ្រាប់មិនទាន់ផ្ទុះបានផ្ដាច់ផ្ដិលជីវិតមនុស្សនៅកម្ពុជាសរុបជិត 20000 នាក់ហើយពលរដ្ឋជិត 45000 នាក់ផ្សេងទៀតបានរងរបួសឬធ្លាក់ខ្លួនពិការអនុប្រធានទី1របស់អង្គការស៊ីម៉ាលោកសេរីកសលធ្លាប់អះអាងថាកម្ពុជាត្រូវការថវិកាសរុបជាង$400លានសហរដ្ឋអាមេរិកដើម្បីដោះគ្រាប់មីននិងគ្រាប់មិនទាន់ផ្ទុះឲ្យអស់ចេញពីកម្ពុជាត្រឹមឆ្នាំ2025ខាងមុខនេះលោកនាងជាទីមេត្រីគិតពីឆ្នាំ1993រហូតមកទល់ឆ្នាំ2015សភាបានធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញចំនួន8លើកមកហើយក្រៅពីនេះក៏បានបង្កើតច្បាប់ថ្មីនិងវិសោធនកម្មច្បាប់មួយចំនួនទៀតដោយខាងរដ្ឋាភិបាលអះអាងថាការបង្កើតច្បាប់ថ្មីនិងវិសោធនកម្មរដ្ឋធម្មនុញ្ញគឺដើម្បីពង្រឹងនីតិរដ្ឋកាលពីចុងសប្តាហ៍កន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហើបថារដ្ឋាភិបាលរបស់លោកគ្រោងនឹងស្នើសុំធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនៅពេលឆាប់ខាងមុខនេះគឺដើម្បីឲ្យលោកតែងតាំងរដ្ឋលេខាធិការបានដោយផ្ទាល់ដោយមិនចាំបាច់ឆ្លងកាត់ការអនុម័តពីរដ្ឋសភាជាមុននោះទេបាទសូមអញ្ជើញទស្សនាសេចក្តីរាយការណ៍របស់លោកទីនសាករិយានិងលោកបណ្ឌិតឡើងបង្ហាញជុំវិញសំណើការធ្វើវិសោធនកម្មថ្មីនេះបាទជាដំបូងខ្ញុំសូមជម្រាបសួរលោកបណ្ឌិតឡើងបង្ហាញថាតើការដែលធ្វើវិសោធនកម្មច្បាប់និងបង្កើតច្បាប់ជាច្រើនទៀតនៅក្នុងការដឹកនាំរបស់លោកហ៊ុនសែនកន្លងមកនេះលោកវាតម្លៃយ៉ាងដូចម្តេចដែរបាទ
ខ្ញុំឆ្ងល់ហេតុអីបានជាមិនអនុវត្តរដ្ឋធម្មនុញ្ញច្បាប់ដែលមានជាធរមានសពថ្ងៃទៅហើយជាទាមទារឲ្យមានការវិសោធនកម្មរដ្ឋធម្មនុញ្ញដែលថែមទៅទៀតបាទចាមកទល់ឥឡូវគឺមួយគឺយើងគេឃើញថាមិនមានការអនុវត្តខ្ជាប់ខ្ជួនបាទឲ្យមកចាត់នៅធម្មនុញ្ញឆ្នាំ1993នេះហើយអបជាមានផងដែរចេះតែកែបាទចាតែទាំងរដ្ឋធម្មនុញ្ញតែនឹងច្បាប់បាទផងដែរចាដូចឆ្នាំនេះខ្ញុំតែ3 4លើកដែលមិនអស់នៅច្បាប់ដែលគណៈបកផងច្បាប់បាទ4ច្បាប់បាទ4ខណ្ឌទៀតទៅបាទចាបាទហើយគឺបទពិសោធន៍ពីដើមនៅប្រទេសកម្ពុជាក៏ដូចនៅប្រទេសទៀតដែរគឺការកែប្រែរដ្ឋធម្មនុញ្ញគឺប្រយ័ត្នប្រយែងបាទចាហើយគឺតែបន្តិចតួចគឺអាចមានផលវិបាកឬក៏តែប្រែរបបនឹងតែម្ដងទៅចាពីរបបប្រជាធិបតេយ្យសេរីផ្ដាច់ការទៅបាទមានទៅហើយនៅពីដើមនៅប្រទេសកម្ពុជាយើងចាំឆ្នាំ60គឺដែលធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញយើងគឺពេលនោះដែលរោគណាឡើងធ្វើសាច់នាំរាជមិនបានក៏បង្កើតជាការមុខនឹងទួនមុខតំណែងជាព្រះប្រមុខរដ្ឋជំនួសនៃព្រះមហាក្សត្របាទព្រោះតែអញ្ចឹងទៅគឺព្រះប្រមុខរដ្ឋគឺមានអំណាចដែលខ្លាំងជាងស្រេចដោយអំណាចជាងមានការប្រើប្រាស់អំណាចជាចិត្តខ្លាំងទៅជាចង់ទៅជារបបផ្ដាច់ការទៅក៏ជំនាន់នោះណាបាទជាដូចតែនៅប្រទេសជាដែរគឺជាប្រទេសនៅប្រទេសអាល្លឺម៉ង់បាទគឺដែលមានសង្គ្រាមលោកទី2គឺមានគណៈបកមួយនេះដឹកនាំដោយហ៊ីតឡែរឈ្មោះហ៊ីតឡែរជាអ្នកនាំផ្ដាច់ការក្រោយមកផ្ដាច់ការគឺបាទហើយគាត់ពេលដែលគណៈបកគាត់ជាប់ឆ្នោតបានច្រើនមានច្រើនភាគច្រើននៅក្នុងរដ្ឋសភាហ្នឹងក៏គាត់តែប្រែរដ្ឋធម្មនុញ្ញទៅបាទហើយគឺផ្ដល់អំណាចទៅដល់គណៈរដ្ឋមន្ត្រីជាពិសេសគឺនាយករដ្ឋមន្ត្រីហ៊ីតឡែរហ្នឹងបាទថាធ្វើច្បាប់ឲ្យមានអំណាចធ្វើច្បាប់មិនបាច់ឲ្យមានការអនុម័តពីរដ្ឋសភាទេដូច្នេះគឺចាប់ផ្ដើមតិចមកហ្នឹងបាទគឺថាតិចទេត្រូវការចាំបាច់ថាត្រូវការអំណាចអញ្ចឹងតែប៉ុន្តែដើម្បីដោះស្រាយបញ្ហាក៏មិនជាតទៅទៀតណាមិនមែនគិតថាប្រើប្រាស់អំណាចដែលក្នុងរដ្ឋធម្មនុញ្ញមានទេបាទគឺថែមទាំងដែលច្បាប់បិទគណៈបកនយោបាយទៅថែមទៅទៀតហើយទៅច្បាប់សម្រាប់ពួកដែលជនជាតិជ្រឿនោះគឺថែមទៅទៀតទៅអានេះជាតគ្នាទៅផ្ដាច់ការទៅបាទចាបាទអានេះគឺហ៊ីតឡែរនៅមានសង្គ្រាមលោកទី2បាទអញ្ចឹងអ្វីដែលបាទសូមកាត់ផ្សាយលោកតិចអញ្ចឹងអ្វីដែលរដ្ឋាភិបាលកម្ពុជាកំពុងធ្វើបច្ចុប្បន្នកំពុងតែអនុវត្តតាមគំរូហ៊ីតឡែរអានេះគឺមានទម្លាប់ខ្ញុំថាជាតាមគូទេក៏ប៉ុន្តែការវិវត្តនោះគឺអញ្ចឹងបាទចាបាទអញ្ចឹងគឺថាជាបន្តដែលដូចជាដែលធ្វើច្បាប់រដ្ឋធម្មនុញ្ញបន្ថែមឆ្នាំ2004បាទយ៉ាងហ្នឹងក៏ឃើញតែយ៉ាងខ្លាំងបាទចាបាទអាហ្នឹងណាបាទtôiឃើញមានការវិវត្តមកដែរដូច្នេះគឺអំណាចនេះកាន់តែប្រមូលផ្ដុំមកក៏ដែលដៃរដ្ឋាភិបាលទៅបាទចាដូចជាបន្តទៀតមកហើយគឺដូចជាឆ្នាំនេះអញ្ចឹងគឺធ្វើសតនកម្មដើម្បីអីគឺនេះដើម្បីតាមពិតដែលសម្ដេចនាយកគាត់មានសាហើយបាទគឺដែលកាត់ក្បាលដែលគណៈបកសង្គ្រោះហើយក៏រំលាយដងខ្លួនគណៈបកនោះទៅបាទជាអានេះគឺជាស្រ័យដូច្នេះគឺដែលធ្វើរដ្ឋធម្មនុញ្ញនោះណាបាទដូចជាដែលមុនវិសោធនកម្មដើម្បីវិសោធនកម្មហើយធ្វើច្បាប់រដ្ឋធម្មនុញ្ញបន្ថែមយ៉ាងម៉េចគឺរដ្ឋធម្មនុញ្ញគឺធ្វើ
ដើម្បីឲ្យមានគេហៅយកអំណាចទុកអំណាចបាទចេះបាទហើយបខំយើងនោះគឺឲ្យមានការចរចាគ្នាហើយសម្របសម្រួលជាមួយគ្នាបាទដល់យើងកែប្រែទៅវាលែងសម្របទៅគឺខាងគណៈបកកណ្ដាលអំណាចមានសម្លេងច្រើនក៏ជាចាក់អនុម័តដែលច្បាប់ទៅហើយយើងយករដ្ឋមន្ត្រីនោះក៏គាត់ចេះតែធ្វើសេចក្តីសម្រេចផ្សេងទៅអត់មានការត្រួតពិនិត្យពីដែលរដ្ឋាភិបាលនោះឯងបាទចេះអញ្ចឹងខ្ញុំខ្លាចណាស់គឺថាយើងឃើញតិចទេថាដែលពង្រឹងវិសោធនកម្មរដ្ឋធម្មនុញ្ញជាតិដើម្បីឲ្យនាយករដ្ឋមន្ត្រីមានអំណាចជាដែលចាត់តាំងរដ្ឋាភិបាលការមិនបាច់ឲ្យរដ្ឋាភិបាលនឹងអនុម័តទេបាទអានេះវាអាចជាជំនាញមួយទៀតបាទអានេះគឺដល់អញ្ចឹងទៅគឺនាយករដ្ឋមន្ត្រីមានអំណាចកាន់តែខ្លាំងទៅវាទៅជាអាចទៅជាផ្ដាច់ការទៅបាទចា៎បាទអញ្ចឹងដោយលោកមានប្រសាសន៍បាទអញ្ចឹងគឺថារដ្ឋាភិបាលកម្ពុជាកំពុងតែធ្វើដំណើរប្រជាធិបតេយ្យនៅពេលបច្ចុប្បន្នឆ្ពោះទៅផ្ដាច់ការដោយលោកបានលើកពីប្រវត្តិអ៊ីធ្លានៅអាល្លឺម៉ង់ហើយលើកពីការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនិងច្បាប់មួយចំនួនទៀតនៅកម្ពុជាពិសេសយើងមើលពីធម្មនុញ្ញបន្ថែមនៅឆ្នាំ2004នៅកាលនោះគឺជាពេលវេលាមួយដែលមានចំនួននយោបាយខ្លាំងក្លារវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកហ្វ៊ុនស៊ុនពេជ្របន្ទាប់ពីគណៈបកទាំងពីរនេះត្រូវរើគ្នាវិញគឺអ្នកវិភាគនយោបាយជាច្រើនលើកឡើងថាដោយសារតែលោកហ៊ុនសែនមិនទុកចិត្តលើសមាជិកសភារបស់ខ្លួនបោះឆ្នោតឲ្យលោកជាខ្លាចជានាយករដ្ឋមន្ត្រីនិងរៀបចំកញ្ចប់គណៈរដ្ឋមន្ត្រីលោកក៏ស្នើឲ្យមានវិសោធនកម្មរដ្ឋធម្មនុញ្ញធ្វើឬក៏ធ្វើធម្មនុញ្ញបន្ថែមនៅពេលនោះគឺដាក់ជាកញ្ចប់ទាំងប្រធានសភាហើយនិងនាយករដ្ឋមន្ត្រីដែលការធ្វើធម្មនុញ្ញបន្ថែមនេះគឺគេឃើញថាលោកបានប្រើប្រាស់លោកញឹកប៊ុនឆៃជាមន្ត្រីជាន់ខ្ពស់ហ្វុនពេជ្រកាលនោះដើម្បីជាប្រមុខរដ្ឋស្ដីទីចុះលេខាទទួលស្គាល់ហើយមួយវិញទៀតក្រោយមកគឺពិសេសគឺជាមានការបង្កើតច្បាប់ជាបន្តទៀតឃើញថារដ្ឋាភិបាលធ្វើដើម្បីតែដោយលោកនៅនេះឡើងបង្ហាញមានប្រសាសន៍មកអញ្ចឹងគឺដើម្បីតែអំណាចរបស់ខ្លួនបើសិនជានៅក្នុងករណីរដ្ឋាភិបាលកំពុងតែធ្វើដំណើរវិវត្តពីប្រជាធិបតេយ្យមិនច្បាស់លាស់របស់កម្ពុជាកន្លងមកហើយទៅជាផ្ដាច់ការនេះវិញតើអ្វីជាផលលំបាករបស់រដ្ឋាភិបាលខ្លួនឯងហើយនិងផលលំបាករបស់ប្រជាពលរដ្ឋបាទអានឹងគឺការលុបបំបាត់នៅរដ្ឋបတ်នៅសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋបាទការលុបបំបាត់ឬកាត់បន្ថយនៅការសកម្មភាពដែលគណៈបកនយោបាយឬក៏ដូចជាឃើញហើយរំលាយគណៈបកនយោបាយធំមួយបាត់ទៅបាទចាអានេះវាមានផលលំបាកអញ្ចឹងឯងបាទខ្ញុំចង់ងាកទៅលោករដ្ឋមាសនេះវិញម្ដងតើលោករដ្ឋមាសនេះយល់ស្របទៅនឹងមតិរបស់លោកនៅឡើយមកហើយទេដែលថារដ្ឋាភិបាលកម្ពុជាកំពុងតែធ្វើច្បាប់មួយចំនួនកន្លងមកនេះគឺអនុវត្តទៅជារបបផ្ដាច់ការហើយទោះបីជាមិនយកអេធ្លាជាគំរូក៏ដោយក៏ប៉ុន្តែដំណើរវិវត្តហ្នឹងមកទៅជាដូច្នោះដែរហើយតើលោករដ្ឋមាសនេះយល់ឃើញចឹងទេបាទខ្ញុំមិនទាន់ហ៊ានថាដល់ទៅក្បែរអ៊ីក្លែក៏មិនថាទេតាមខ្ញុំចាំដូចជានៅក្នុងឆ្នាំជាងមុនមានមន្ត្រីជាន់ខ្ពស់ខ្មែរម្នាក់ក៏បាននិយាយថាគាត់កំពុងតែប្រើវិទ្យាសាស្ត្រដល់វិធីសាស្ត្រយុទ្ធសាស្ត្រអ៊ីក្លែយកមកប្រើក្នុងការដឹកនាំឬក៏សម្រាប់ដំណោះស្រាយនៅកម្ពុជាហ្នឹងបាទខ្ញុំមិនចាំណាប៉ុន្តែខ្ញុំខ្ញុំមិនប្រជែងឈ្មោះប៉ុន្តែមានតែជាន់ខ្ពស់រដ្ឋាភិបាលក៏បាននិយាយចឹងណាអានឹងគាត់និយាយអញ្ចឹងមែនអញ្ចឹងក៏ដែរគាត់ថាគាត់កំពុងតែយកយុទ្ធសាស្ត្ររបស់អ៊ីក្លែយកមកប្រើនៅក្នុងស្រុកយើងណាបាទសម្រាប់ការធ្វើវិសោធនកម្មនៅក្នុងប្រទេសមួយសម្រាប់រដ្ឋធម្មនុញ្ញប្រទេសណាក៏មានគេធ្វើដែរបើតាមចាំដូចជានៅអូស្ត្រាលីក៏តែការធ្វើពិសោធនកម្មដើម្បីចេញពីក្រោមនៅក្រោមការគ្រប់គ្រងរបស់ស្ដេចអង់គ្លេសខ្ញុំគិតថារហូតដល់30ឆ្នាំជាងហើយប្រទេសអូស្ត្រាលីគឺនៅតែអត់ទាន់បានធ្វើទៅកើតហើយមួយទៀតការសុំបំបីខ្លួននៅក្នុងប្រទេសកាណាដាដែលវាអ្នកនិយាយភាសាបារាំងហើយនិងអង់គ្លេសនេះវាធ្វើតែច្រើនឆ្នាំហើយក៏នៅតែគេធ្វើអត់ចេញអញ្ចឹងបាននេះថាពិសោធនកម្មទីមានប៉ុន្តែគឺធ្វើដោយកម្របំផុតបាទរឿងមួយដែលខ្ញុំព្រួយបារម្ភបំផុតនោះគឺនៅក្នុងស្រុកយើងការធ្វើពិសោធនកម្មច្បាប់នេះវាលឿនពេកហើយវាដូចរហ័សផងយើងឃើញថានៅក្នុងឆ្នាំនេះឃើញថាការធ្វើពិសោធនកម្មច្បាប់ឬក៏ការកែរដ្ឋធម្មនុញ្ញនេះគឺចេះតែមានបន្តហើយយើងអត់ដឹងថាតើថ្ងៃខាងមុខនឹងមានបំណានទៀតបាទ
នៅក្នុងនេះវាសម្រាប់ខ្ញុំនេះជាទស្សនៈរបស់ខ្ញុំគឺចំណុចខ្សោយ2 ឬ 3ដែរនៅក្នុងការអនុម័តច្បាប់នឹងបាទយើងមិនទាន់និយាយពីរឿងការអនុវត្តច្បាប់ទេតែនិយាយពីការអនុម័តច្បាប់នឹងសិនដែលវានឹងអាចធ្វើឲ្យការអនុវត្តច្បាប់នេះវាខ្លាយទៅជាឧបករណ៍មួយដែលគេយកទៅសម្រាប់ធ្វើការត្រួតត្រាតាមលទ្ធិណាមួយជាលទ្ធិបដិការអីផ្សេងៗអញ្ចឹងគឺគេអាចធ្វើបានបើមិនជាចង់ណានៅក្នុងនេះយើងឃើញចេះយើងឃើញថានៅពេលដែលធ្វើមានការធ្វើពិសោធនកម្មឬការអនុម័តទៅលើច្បាប់អីផ្សេងៗយើងឃើញថានៅក្រោមអធិពលនៃ50+1បើយើងលើកផ្លូវច្បាប់វាត្រូវហើយក៏ប៉ុន្តែវានៅក្នុង51វានៅក្នុងរដ្ឋសភាដែលមានតែគណៈបកមួយខាងបាទអញ្ចឹងបើសិនជាមានសភាតែគណៈបកមួយខាងនេះគេថានៅពេលដែលសភាគណៈបកមួយខាងនេះគេមានអំណាចគ្រប់គ្រាន់គេចង់បង្កើតច្បាប់ទី1ដើម្បីទៅសម្រាប់គណៈបកមួយទៀតគឺគេអាចធ្វើបានដែលយើងឃើញកន្លងមកហើយណាបាទប៉ុន្តែបើយើងមើលផ្លូវច្បាប់អត់មានខុសទេប៉ុន្តែបើឃើញយើងនៅក្នុងអំណាចនៃលទ្ធិប្រជាធិបតេយ្យយើងឃើញថាវាមានការចន្លោះប្រហោងដែលអាចធ្វើឲ្យអ្នកមានអំណាចនេះគឺអាចទៅធ្វើអីបានទៅគ្រប់គ្រងឬទៅធ្វើការទៅបំផ្លាញបានតាក់ទងរឿងមួយទៀតគឺយើងឃើញនៅពេលដែលមានការអនុម័តច្បាប់ម្ដងនេះគឺសភាយើងនោះក៏មិនសូវជាឃើញសកម្មប្រមាណដែរគឺច្បាប់ខ្លះដែលយើងត្រូវទៅជែកគ្នាដល់2-3ថ្ងៃបានចប់ទៅលើច្បាប់មួយយើងឃើញសភាខ្មែរយើងអត់ទៅពិបាកមកទេត្រឹមតែ1ម៉ោងអីគឺប្រកាសសម្រាប់ច្បាប់មួយបានយ៉ាងងាយបាទនៅក្នុងនេះឃើញថាអត់ទៅមានការទៅជែកធ្វើគ្នាឲ្យបានស៊ីជម្រៅអីទេគេថាគាត់ថាបានមកហើយនេះគាត់អានជួបហើយនាំលើកដៃអនុម័តតែម្ដងទៅនឹងឆ្លប់តាមខ្ញុំចាំដូចមានច្បាប់ខ្លះទៅតែបានដល់1ម៉ោងគឺអនុម័តវាស្រេចហើយបាទអញ្ចឹងអាការខ្វះការទៅជែកវែកញែកគ្នានេះទៀតវានឹងធ្វើឲ្យការអនុម័តច្បាប់នោះកាន់តែមិនបានពិនិត្យមើលឲ្យបានត្រឹមត្រូវហើយវាជាសំណាងមួយមិនសូវល្អទេដែលថាស្រុកយើងវាយើងហៅថាទូនាទីរបស់ស្ថាប័នធំៗទាំង3ដែលមានរដ្ឋាភិបាលប្រជាហើយនឹងតុលាការនោះវាអភិបឯករាជ្យរបស់ស្ថាប័នទាំង3នេះគឺមានភាពសុភិចទៅហើយយើងឃើញថាពេលខ្លះគឺជាបោកច្បល់គ្នាមិនដឹងថាអ្នកណាជាអ្នកណាអីគឺយើងឃើញកន្លងហើយដែលខ្មែរចានិយាយថាដូចជាមិនមានឯករាជ្យភាពនៅស្ថាប័នទាំង3ដែរអញ្ចឹងជុំវិញការពិសោធនកម្មច្បាប់អីនេះខ្ញុំមិនមានការជំទាស់ទេក៏ប៉ុន្តែអាណាព្យាការពិសោធនច្បាប់នេះពីពីដំណាក់កាលច្បាប់នេះក៏ធ្វើអត្ថន័យងាប់ពេកវានឹងចោលទៅជាបញ្ហាតើមានអ្នកណាហើយតាមដាននឹងវាតម្លៃថាអ្វីដែលអនុម័តក្រោយមកនេះវាជាប់ឬគល់វាត្រូវជាមួយនឹងឆ្លងបញ្ចាំងនៅក្នុងរដ្ឋធម្មនុញ្ញបណ្ណានេះយើងអត់មានទៀតបាទហើយត្រូវនឹងការបកស្រាយច្បាប់ខ្លះយើងអត់មានខាងស្ថាប័នណាដែលអាចបកស្រាយច្បាប់បានឲ្យយើងស្ដាប់បានយល់ទៅតែយើងទៅវាអាស្រ័យពីមកមនុស្សពីមករបស់ពីតែគេអត់មានថាត្រូវធ្វើចេះគឺថាជាត្រូវធ្វើទៅតាមប្រសាសន៍របស់មនុស្សម្នាក់ហ្នឹងទៅដោយមិនមានស្ថាប័នឯករាជ្យណាមួយដែលអាចមកពីយល់ខែទៀតឬក៏ធ្វើការកាត់ក្តីថានេះអានេះបកស្រាយចេះដល់សមអីយើងអត់មានទេបាទចឹងហើយបានជាវាចេះតែមានជាតិនៃស្តង់ដារ2នោះដែលយើងឃើញនៅស្តង់ដារ2នៅក្នុងប្រព័ន្ធយុត្តិធម៌របស់យើងមកដល់ពេលនេះបាទអរគុណលោកមាសនេះដោយលោកមានប្រសាសន៍មកអញ្ចឹងថាប្រទេសមួយចំនួនទៀតនឹងពិសេសនៅអូស្ត្រាលីនៅកាណាដាអីអញ្ចឹងក៏គេព្យាយាមចង់ធ្វើវិសោធនកម្មដែរប៉ុន្តែធ្វើទៅមិនបានគឺប្រើប្រាស់រយៈពេលយូរហើយបើយើងមើលគោលបំណងការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញរបស់គេចង់រំដោះខ្លួនចេញពីស្ដេចអង់គ្លេសចេញពីការប្រើប្រាស់ភាសាបារាំងនៅអង់គ្លេសអីអញ្ចឹងជាដើមប៉ុន្តែសម្រាប់នៅកម្ពុជាវិញអ្វីដែលជាបញ្ហាសំខាន់ដោយលោកបានសង្កត់មិញគឺថាគ្មានស្ថាប័នណាមួយឯករាជ្យដើម្បីបកស្រាយអំពីការធ្វើវិសោធនកម្មនឹងវាចំណេញស្អីវាខាតស្អីហើយវាត្រឹមត្រូវដែរឬទេទោះបីជាយើងមើលនៅក្នុងក្រមរក្សាធម្មនុញ្ញជាដែលជាស្ថាប័នកម្ពុជាដោះស្រាយបណ្ដឹងចុងក្រោយក៏ដោយបពប្រឆាំងកន្លងមកក៏ធ្លាប់ប្រឹងទៅក្រមរក្សាធម្មនុញ្ញដើម្បីឲ្យបកស្រាយទៅលើការធ្វើច្បាប់ថ្មីឬក៏វិសោធនកម្មនឹងដែរក៏ប៉ុន្តែចង់បញ្ចប់វាមិនមានដំណោះស្រាយទេគឺយោងទៅអ្វីដែលសភាបានសម្រេចនៅក្នុងចំណុចហ្នឹងគឺអ្នកណាក៏ដឹងដែរថាក្រមសារធម្មនុញ្ញហ្នឹងគឺមិនឯករាជ្យសមាជិកក្រមសារធម្មនុញ្ញទោះបីមានកោតាចេញពីព្រះមហាក្សត្រចេញពីរដ្ឋាភិបាលក៏ដោយក៏មានសមាជិករបស់បកកណ្ដាលអំណាចអីដែរនៅក្នុងចំណុចហ្នឹងលោកចង់បញ្ជាក់ថាក្រមសារធម្មនុញ្ញគឺជាស្ថាប័នមួយដែលមិនបានការមែនទេបាទបើយើងប្រៀបធៀបរវាងទស្សនវិជ្ជានៃការអនុវត្តច្បាប់នៅក្នុងប្រទេសថៃហើយសំទោសខ្ញុំមិនជាចូលទៅបកស្រាយក្នុងរឿងច្បាប់ទេដោយសារខ្ញុំមិនមែនជាអ្នកច្បាប់ទេណាបាទប៉ុន្តែនៅក្នុងប្រទេសថៃដែលជាប្រទេសជិតខាងយើង
យើងឃើញថាប្រទេសថៃបាននិយាយអំពីការធ្វើរដ្ឋប្រហារប្រទេសថៃមានច្រើនណាស់សម្រាប់ក្នុងរយៈពេល100ឆ្នាំចុងក្រោយនេះគឺមានស្ទើរតែ10ឆ្នាំម្ដងចង់ឲ្យនិយាយពីរដ្ឋប្រហារក៏ប៉ុន្តែប្រទេសគេអត់មានការបែកបាក់គ្នាអីជាធំដុំហើយក៏មិនមានប៉ះពាល់ទៅដល់សេដ្ឋកិច្ចពីប្រទេសគេនេះសេដ្ឋកិច្ចរបស់គេគឺលៀនទៅជាតារាផ្សេងមកដែរដោយសារអីដោយសារតែប្រទេសគេទីមួយគឺមានស្ថាប័នរដ្ឋធម្មនុញ្ញរបស់គេរឹងមាំហើយមហាក្សត្រក៏បានបំពេញតួនាទីព្រះមហាក្សត្រថៃក៏បានបំពេញតួនាទីរបស់ព្រះអង្គនឹងត្រឹមត្រូវទៅតាមស្អីបានចែងក្នុងរដ្ឋធម្មនុញ្ញដែរប៉ុន្តែនៅស្រុកយើងនៅទទួលនីតិរបស់ស្ថាប័នទាំងនេះនៅតែមានការចោទជាសំណួរសួរឡើងថាតើស្ថាប័នទាំងអស់នេះបានបំពេញតួនាទីដោយបានស្អីដែលបានចែងនៅក្នុងរដ្ឋធម្មនុញ្ញដែរឬអត់បាទនេះជារឿងមួយដែលយើងមានការពិបាកនិយាយទៀតនៅស្រុកខ្មែរយើងនេះដោយសារតែយើងអត់មានអ្នកណាដែលជាអាជ្ញាកណ្ដាលសម្រាប់បកស្រាយច្បាប់អញ្ចឹងអ្នកណាហ៊ានទៅបកស្រាយច្បាប់តែខុសពីអ្វីដែលអ្នកដឹកនាំពីយល់ឃើញគឺពីការអាចចោទយើងថាយើងនេះជាអ្នកដែលបំផុសបំផុលឬក៏យកច្បាប់នេះមកបំភ្លេចជាយើងគឺពិបាកចឹងតាមណានិយាយពីច្បាប់ហើយអត់មានអ្នកណាជាអាជ្ញាកណ្ដាលសម្រាប់បកស្រាយគឺអ្នកណាមានអំណាចគឺអ្នកនឹងឯងគឺយកច្បាប់នេះទៅបកស្រាយដើម្បីឲ្យត្រូវទៅតាមស្អីដែលគេចង់បានដើម្បីគេអាចប្រើអំណាចគេបានគឺយកច្បាប់នេះមកធ្វើជាឧបករណ៍សម្រាប់ដាក់ទោសទណ្ឌទៅអ្នកដទៃទៀតបាទហើយរឿងដែលធំនៅក្នុងយើងនេះទៀតនេះគឺវាមិនបានឲ្យមនុស្សទាំងអស់ទាំងអ្នកធំអ្នកតូចរស់នៅក្រោមច្បាប់អត់ទេគឺមានអ្នករស់នៅក្រោមច្បាប់មានអ្នករស់នៅខាងលើច្បាប់ដែលខ្ញុំតែនិយាយថាមានអ្នកខ្លះគាត់អាចធ្វើអីច្បាប់បានអ្នកខ្លះធ្វើពួកម៉ាច្បាប់ហើយអ្នកខ្លះរស់នៅក្រោមច្បាប់បាទបាទលោកនាងទើបបានទស្សនាបទសម្ភាសន៍របស់លោកទីនសាការីយ៉ានិងលោកបណ្ឌិតឡើងបង្ហៃនិងលោកបណ្ឌិតមាសនេះជុំវិញសំណើធ្វើវិសោធនកម្មដែលកាន់តែធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានអំណាចផ្ដាច់ការជាងមុនបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា